ដែលនេះគឺជាផ្នែកមួយនៃគម្រោងផ្ដួចផ្ដើមថ្មីរបស់រាជរដ្ឋាភិបាលអ្នកបើកបរដែលមានការធ្វេសប្រហែសនៅតែបង្កការខូចខាតដល់ផ្លូវថ្នល់និងជីវមនុស្សជាបន្តបន្ទាប់ សូមគោរពជំរាបសួរលោកលោកស្រីទូរទស្សន៍ជនជាទីក្រុមនេះគឺជាកម្មវិធីសមត្ថភាពប្រចាំសប្តាហ៍របស់ទូរទស្សន៍ជាតិកម្ពុជាក្រោមគំនិតផ្ដួចផ្ដើមថ្មីរបស់រដ្ឋាភិបាលយុវជនស្ម័គ្រចិត្តរាប់ពាន់នាក់ត្រូវបានបញ្ជូនទៅតាមខណ្ឌនានាដើម្បីវាស់វែងដីធ្លីនិងរៀបចំឯកសារចុះបញ្ជីដីធ្លីជូនប្រជាជនកម្ពុជាដែលកាន់កាប់ដីស្របច្បាប់តើគំនិតផ្ដួចផ្ដើមនេះត្រូវបានអនុវត្តយ៉ាងដូចម្ដេចដែរហើយហេតុអ្វ
ទូទាំងប្រទេសទើបថ្មីៗនេះប្រមុខរដ្ឋាភិបាលបានជំរុញឲ្យក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណំរួមសហការជាមួយក្រុមយុវជនស្ម័គ្រចិត្តចុះទៅតាមបណ្ដាខេត្តខ្លះៗដើម្បីវាស់វែងដីធ្លីជូនដល់ប្រជាពលរដ្ឋតើការវាស់វែងដីធ្លីនៅទីនេះយ៉ាងណានោះសូមតាមដានទស្សនាដូចតទៅ អ្នកស្រីងួនស្រីមុំនិងអ្នកស្រីផានផាញ់ជាប្រជាពលរដ្ឋក្នុងចំណោមប្រជាពលរដ្ឋចំនួន270គ្រួសារដែលបានផ្លាស់ទីលំនៅពីបណ្ដាខេត្តនានាមកកាប់ឆ្ការដីព្រៃរបស់រដ្ឋនៅឃុំកន្ទួតស្រុកស្វាយលើខេត្តសៀមរាបតាំងពីឆ្នាំ2007មកម្លេះក្នុងមួយគ្រួសារបានកាប់ឆ្ការដីពី2ទៅ5ហិកតា សម្រាប់បង្កបង្កាន់ផលព្រោះពូគាត់ភិជាច្រើនជាប្រជាជនក្រីក្រមិនមានដីធ្លីសម្រាប់ធ្វើស្រែចម្ការ នៅពេលនោះมันមានអាជ្ញាធរដែនដីណាធ្វើការហាមឃាត់ប្រជាជនទៅនោះទេគ្រាន់តែមិនធ្វើបានកម្មសិទ្ធិដីធ្លីជូនតែប៉ុណ្ណោះអរិយៈពេលជិតប្រមុខឆ្នាំហើយដែលប្រជាជនទាំងអស់នេះរស់នៅដោយការព្រួយបារម្ភនិងភ័យខ្លាចពីព្រោះមិនដឹងថាដីរបស់ពួកគាត់នឹងត្រូវរត់រឹបអូសយកវិញនៅពេលណាហើយនឹងត្រូវប្រឈមមុខច្បាប់បែបណាប៉ុន្តែដោយសារតែគ្មានជម្រើសទើបពួកគាត់បន្តរស់នៅលើដីនេះរហូតមក មានការប្រួយបារម្ភទី1ក្រុមហ៊ុនទី2បរិស្ថានដែលយើងហាយដីព្រៃទៅយើងខ្លាចគេចាប់យើងដាក់គុកដាក់អីប៉ុន្តែតែចាំលួចធ្វើដើម្បីចិញ្ចឹមជីវិតណាលោកពូចាតបើយើងនៅភូមិនេះហើយអត់ទាន់ស្របច្បាប់ប៉ុន្តែយើងក្នុងលុយថាអាណាធិបតេយ្យទៅយើងគេមានសិទ្ធចាប់យើងដាក់គុកឆ្នាំណាថ្ងៃណាក៏បានដែរគេថាយើងបំពានព្រៃឈើប៉ុន្តែបើពួកខ្ញុំមិនធ្វើអត់មានកន្លែងនៅទេ ព្រួយណាពុពព្រួយភ័យខ្លាចថាពេលយើងមកនៅកន្លែងនេះទៅភ័យខ្លាចក្រុមហ៊ុនគេឈូសឆាយយកដល់ពេលកន្លងមកមានក្រុមហ៊ុនមកមែនទៅចាចេះតែមានអារម្មណ៍ភ័យថាក្រុមហ៊ុននេះមកតែប៉ឹងទៀះថ្ងៃណាអុយថ្ងៃណាក៏មិនដឹងដែរចាឃើញគេដើរបាញ់ថ្នាំយើងមានអារម្មណ៍ភ័យថាដីជាដីក្រុមហ៊ុនថាចុះគេបាញ់ថ្នាំបាញ់អុយអី តាមដើមឈើតាមអុយយើងមានអារម្មណ៍ភ័យថាមិនដឹងជាថ្ងៃណាទេត្រូវប៉ឹងនៅពីកន្លែងនេះទៀតដោយសារតែប្រមាណឆ្នាំចុងក្រោយនេះទំនាស់ដីធ្លីបានកើតមានឡើងយ៉ាងស្រួចស្រាវស្ទើរតែគ្រប់ខេត្តទើបថ្មីៗរដ្ឋាភិបាលបង្កើតក្រុមយុវជនស្ម័គ្រចិត្តចំនួន120ប្រមុនក្រុមមានគ្នាជាង1500រូបនាក់រួមជាមួយនឹងមន្ត្រីជំនាញសរយុទ្ធដីឲ្យចូលទៅតាមបណ្ដាខេត្តមួយចំនួនដើម្បីធ្វើការវិវិនដីធ្លីជូនប្រជាពលរដ្
70គ្រួសារដែលកាន់កាប់ដីរដ្ឋមិនស្របច្បាប់នៅតំបន់ខាងលើក៏ត្រូវបានចុះឈ្មោះធ្វើសិលាកបត្តិព័ត៌មានជូនផងដែរគឺមានន័យថាពួកគាត់នឹងក្លាយជាម្ចាស់ដីស្របច្បាប់ចាប់ពេលនេះតទៅអារម្មណ៍ខ្ញុំគឺអរជាទីកាយលែងដែលរដ្ឋាភិបាលចេះបែងចែកដីធ្លីផ្ដល់ជាបានកម្មសិទ្ធិជូនដល់ប្រជាពលរដ្ឋដែលបានអាស្រ័យផលរាល់ឆ្នាំមកហើយនេះក៏ពីមុនមកយើងភ័យព្រួយខ្លាចថាក្រុមហ៊ុនណាសមតិនដីមកវាប៉ះពាល់លើដីយើងទី1ទី2ខ្លាចនេះមានអំណាចគីមយោតកតងទៅនឹងលក្ខខណ្ឌក្នុងការចុះឈ្មោះធ្វើសិលាកបត្តិព័ត៌មាននិងការចុះវាស់វែងដីធ្លីជូនដល់ប្រជាពលរដ្ឋនេះពេលនេះសំដៅលើដីចំនួន3ប្រភេទគឺ
đầy bộ phê tìm mũi cứ đầy bệnh xa mật tiên cứ chết đầy tiền lại nà đài rốt bàn cắt ao cổ đồng hôn thua vinh dục hai miền ca bà bò đò bộ chư bộ rốt nâng đọ hốt ao bộ chư bộ rốt vinh rư đầm rơi ao cổ đồng hôn bộ đò chư xâm nón đò bộ chư bộ rốt đầy bộ phê tìm mũi cứ chết đầy xa mật tiên sân cùng một cảnh chết đầy đài rốt thạp bị bà bò đò ao bộ chư bộ rốt xâm rạp dược từ bà bà hai khu nô rìa bê bà nằm chân nám thư bộ chư bộ rốt mình sân căn cáp sở b Nâng đầy bộ phê tỷ bấy cứ đầy rốt đài là bộ dụng rốt căn cáp đòi mình sợ chú bám. Rất dạp phê cửa lòng mốc nơi phê ní, rốt đòi bán cả một sân chung sợ chú bám. Tam ca ở đăng phê lô bốn thả đật, áp phê ba rơn khát xin bí đếp bám bình chạy thả. Khrom ca nghe rồi bỏ lô của bán chú khăn mà khá khá phóng đá, tẹo tân tình nâng ca chỗ bình chạy để thí chung bộ dụng rốt nơi khát xin bí đếp này. Bố miên chôn chí lèo cả khá, bàn mộc bọn lòng cho chú mưu tự dọc đầy đá, đòi khuôn mình bàn rút nơi khăn ông đồng mòn ní phì môn mộc tì. Chịp bố bóng phô mê chìa bà rốt đà mau bì kà lai mxê mxê, hai bố miên đầy xa, này tự bán ní hai xong cho chú mưu đá, cứ thay dương mình tự tù cho chú mưu chú mưu quả thế. Bà rốt tờ bìa khóc bì cô ca này nòm rồi bà rít rát thà bì bà. Dương tự tù cho chú mưu bóng phô mê chìa bà rốt đà cụp cổ ông đầy à sài phá Trâm tháng ngày tí bầm bây, khai mỹ thủ ná chân năm bì bọn đọc bì. Nhạc đè càng cặp cõi rư mùi có tất cặp riêng tình truyền cõi. Rư cơ nhạc xong cho chung mùa cõi đầm bây, xong đây bì riêng ra thà bì bà nâng dương cho mình hiên xâm rạch thay dương mạch thế. Chúng mày lô không bùn cháy, xong mà chắc cọng bù xa sọc xoài lứa, nây cơ nạp bạ xâm rạch xì nâng khán xìm riêng cọc bán ở đằng phong đại thà. Cả cho chú mưu thư phụ lọc đây, nâng cả vò vên đây chung bộ dụng rốt nâng không còn tùn. Sọc xoài lứa thu lọc miền phiếp mình bảo cổ đây khá khá. Đói xa ta một trái thân ác rao mùi chùm nuôn, thư cả cho chú mưu lược bì chùm môn chú mưu, rõ bọc bộ dụng rốt bộ dụng rốt, đài miền nâng khăn ông bánh chì. Bạn dự bọn đi nhận lại khá, mình tốt bàn dụng thốt tư ở kỳ bật tỷ. Nhưng chân cái này, nhà thôi nó cứ khơi ấm, thì nó toàn miền là thư tỷ. Đã ai nhận lại màu phương, anh hơi chi bánh hà. Ngày khối do bê cho kỳ ấy đó, cho anh kia. Ê, anh đánh trong đây, mà giặt cái tranh mốc máu, đánh trong đây, anh chỉ bánh hà thông mắc. Mà chân bà sân thì ở nhà thôi, nó sẽ bật biệt nâng cứ bánh hà khả mục nó thông thình mình rèn. Lúc đồng năng phùm sàn chây không còn tốt sọc xoay lơ có bàn tổ tốt sọc đạt thà. Bất chứ miền ca cho chú mô bà dự bọt thua sẽ là cả bát bà đồng miến lớp chùm nguồn mẹn. Nhâm cầm bông tài bùi bà rộng khách để chân nó ca khel lùi khel khôi lùi ái miền lùi cho chú mô lơ đầy kê có khi nhau mần tương hiền ạ tà nó mặt thả ọt tê. Bà chứ chân để gọt mù căn khlop căn cặp vì bôn mô. Ta thêm nôn để thuộc căn cáp bì môn mô để khi nhóm đăng nửa khu nông bình chi bọc khi nhóm ta bì rối chất sập cửu xa tê. À lâu ní việc cân đo tư bỏ mùi bóng bên rối cửu xa. Bà bỏ mùi bóng bên rối cửu xa nó mình mên tay nị xâm rắp nâu tân nâng ní tưởng ọ tê. Đôi chí này kết bóng bóng đê nâu phùm cháy cháy kết mò sài phó có dừng cho hội cột đề. Chúng mày lúc ní trả giá bộ thiếp này sớp ổng kết nơi xa mạng cung ảnh học màn lực làng thả. Các bình chung cổng được sát xa mạng chất áo từ chui vọc vệnh để thị lý nơi phía ní. Nóm ở miền trầm ngọt tẹo tông từ nâng ca ảnh vọt ca nghiêng bỏ mặt trời chùm ninh cửa lòng mông. Tẹo tông nâng phanh hạt để thị lý, mần miền bộ sự tập hiếp rư giảng nạ. Tớp nóm ở miền ca cho rùm phí dụ bình chung xa mạng chất bạp ní. Bạn hà ní thơ ở dương miền Càng ngưng cho ngọt lại thả ta một trầy rồi bỏ dương từ tuôn một tốc nông rương đầy tì nữa chỉ vì xe một trầy sâu dọa đây rồi bỏ dương nữa cực bằng ra thân nạn đi cứ ta bị thân nạn sọc rồi hốt rồi thân nạn khát đi ta vừa miên bà nhà ấy đài mình ai thư kỳ cha này bà bỏ dương thư kha bà cha nà tới dương khuyên ta bà nhà ní đời xa tại miền tùm nọ đầy tì tràn bị chẳng xâm đại dụ rõn trái lục và hai chữ lục dô thà thời tại bằng cả cầm na mùi làm bài từ cái cá nó to hay ai chỉ chấm nuôi bò miền chấm nuôi trong cá bắt đầu bò miền chè sài đó lô có cầm đắng dương cho mình chi đây cái này tu tăng vật tế hay dương ăn vọt nâng miền địa về tăng bị chăn bị bò mùi mầm lên và bây dương mình tên thứ địa đó thà bá lục thôi tăng bị chăn xạ là bong tăng chăn bị bò mầm lên và cơ số ông dương bậc cao đến chín năm cao sắp bổn bốn và dương bàn thừa ca sạ bong tăng chín năm cao sắp bổn bốn chín năm pi pòn hay cầm rôm thông bàn cao đến làng đến chín năm pi pòn mồi và như thế này một tô pe đi dương bàn cho bình chi và đầy thali nước ở bàn và dương cất men ten tới cứ tháng pi liên bổn mồi sai cả ba đầy
Luk so so van ko ban a dang pong dat ha kut pit ngay ti mo paper bay kai mitona dot ngay ti dot promu kai se ha chanam pipon a pi, tiang kum lang montre chimin so yat day, nung kum lang yu bichon smachet, ban chok the dark home chun moon roy has a promu kum, dam bay vong vay day chun pretty broad no tam, dam man buchum noon, dark ban bong pins like a bat, ban chiang dot promu mun kabal day, bakut chi chun moon cruza, tink tot, hai mien chun moon promu mun cruza. ទូរទស្សនិកជនជាទីគោរពសូមគោរពអញ្ជើញលោកអ្នកនាងតាមដានទស្សនានៅការចូលរួមមតិរបស់ប្រជាពលរដ្ឋតេតងទៅនឹងគម្រោងអភិវឌ្ឍផ្លូវដែកជាមួយខ្ញុំបាទនៅក្នុងខណ្ឌពោធិ៍សែនជ័យដោយតទៅការជួសជុលផ្លូវដែកនឹងវាមានប្រយោជន៍អីខ្លះទៅដល់ប្រជាជនក៏ដូចជាប្រទេសជាតិយើងត្រូវនឹងជួសជុលផ្លូវដែកដើម្បីបដិជាជនដែលបានជិះទៅវាធានាមត្ថភាពរឿងសារាចរ ក៏មានបានដឹងអំពីគម្រោងគេកែលម្អអភិវឌ្ឍផ្លូវដែកនឹងទេកាលពីមុនមកដូចធ្លាប់ថាលើគេកែលម្អប៉ុន្តែមិនដឹងជារបៀបម៉េចគឺប្រជាជននេះអត់ទាន់មានដឹងសភាពការថាត្រូវកែរបៀបម៉េចទេខ្ញុំអត់បានដឹងប៉ុន្តែខ្ញុំមានកដាស់ចេញពីកែវជុតិមាមកគាត់ថាគាត់ចេញ 5 ដងស្រាយខ្ញុំឃើញគេដោះស្រាយឲ្យ3ម៉ែត្រកន្លះហ្នឹងគេដោះស្រាយរួចអស់ហើយតែដំណោះស្រាយបែបណាមួយដែលសមរម្យប្រជាជនទាំងអស់អាចទទួលយកបានទាំងរដ្ឋាភិបាលក៏បានរីចម្រើនហើយប្រជាជនក៏បានសប្បាយចិត្តអាហ្នឹងជួនកាលអ្នកខ្លះមួយចំនួនគេចង់យកលុយទៅវិញចាមួយគេថាបើរត់ឲ្យលុយគេអាចយកលុយទៅទៅនៅកន្លែងណាមួយទៀតទៅទិញដីនៅកន្លែងណាមួយទៀតចាហើយបើសិនជារត់ឲ្យដីនៅក៏គេនៅដែរ គេនិយាយចាចង់ថាបើរៀនថាបាទអញ្ចឹងសុំទំនងពណ៌ទៅកន្លែងណាមានទឹកមានភ្លើងមានអីចឹងណាណាទៅជនបាត់អីអត់ទឹកអត់ភ្លើងអត់កន្លែងរើសស៊ីអត់អីក៏ជាជនគ្នាបាក់រស់នៅដែរសូមអរគុណចំពោះការតាមដានទស្សនារបស់លោកនៅនាងជាបន្តទៅទីនេះសូមអញ្ជើញជួបនៅស្រីនងធួនិងវាគ្មិនដែលមានបទពិសោធន៍នៅ ICUវិញម្ដងអរគុណលោកផាន់វុធីដោយដែលយើងទាំងអស់គ្នាដឹងហើយថាការដឹកជញ្ជូនគឺជាកត្តាដ៏សំខាន់មួយនៅក្នុងការអភិវឌ្ឍសេដ្ឋកិច្ចជាតិ ហើយរថភ្លើងគឺជាមធ្យោបាយដ៏មានតម្លៃថោកបើប្រៀបធៀបទៅនឹងការដឹកជញ្ជូនផ្លូវគោកដទៃទៀតហើយដូច្នេះហើយបានជារាជរដ្ឋាភិបាលយើងបានយកចិត្តទុកដាក់នៅក្នុងការអភិវឌ្ឍទៅលើផ្លូវរថភ្លើងដែលមានស្រាប់ក៏ប៉ុន្តែទន្ទឹមនឹងនេះក៏ជួបប្រទះនឹងបញ្ហាផលប៉ះពាល់ទៅលើប្រជាពលរដ្ឋដែលរស់នៅអមសងខាងផ្លូវដែកផងដែរ តេតតងទៅនឹងបញ្ហាអត់ទាំងនេះលោកស្រីខៃខេមរ៉ាដែលជាអ្នកនាយកការព័ត៌មានសម្បត្តិធរសូមរាយការណ៍ជូនលោកអ្នកនាងដូចតទៅមួយរយៈចុងក្រោយនេះទោះបីជាមានសព្វដំណមានខ្លះបានចុះផ្សាយពីការផ្អាកការផ្ដល់កម្ចីរបស់ធនាគារអភិវឌ្ឍអាស៊ីដែលហៅកាតា ADB និងការផ្អាកដំណើរការរបស់ក្រុមហ៊ុនធររយ៉ាល់ជាមួយរាជរដ្ឋាភិបាលលើបញ្ហាជួសជុលផ្លូវដែកក៏ដោយតែបញ្ហានេះត្រូវបានបញ្ជាក់តាមរយៈនាយកដ្ឋានផ្លូវដ
ការជំនួយពីធនាគារ ADB ដើម្បីជួសជុលផ្លូវដែកដែលមានរយៈចម្ងាយសរុបចំនួន650គីឡូម៉ែត្រពីរាជធានីភ្នំពេញទៅក្រុងប៉ោយប៉ែតនិងខេត្តព្រះសីហនុដោយគម្រោងនេះបានចាប់ដំណើរការតាំងពីឆ្នាំ2006មកម្ល៉េះបន្ទាប់មករាជរដ្ឋាភិបាលកម្ពុជាក៏បានចុះកិច្ចព្រមព្រៀងសម្បទានជាមួយក្រុមហ៊ុនធរយារបស់ប្រទេសអូស្ត្រាលីសម្រាប់ការធ្វើអាជីវកម្មលើផ្លូវដែកនេះយោងតាមរបាយការណ៍ពីក្រសួងសាធារណការនិងដឹកជញ្ជូនបានឲ្យដឹងថាការស្ដារផ្លូវដែកនៅក្នុងប្រទេសកម្ពុជាឡើងវិញត្រូវប្រើប្រាស់នៅទឹកប្រាក់សរុបចំនួន 141.6 លានដុល្លារសហរដ្ឋអាមេរិកក្នុងនោះរួមមានហិរញ្ញវិទានពីធនាគារ ADB ហិរញ្ញវិទានឥតសំណងរបស់រដ្ឋាភិបាលអូស្ត្រាលីឥណទានពីអង្គការ OPEC និងអំណោយរបស់រដ្ឋាភិបាលម៉ាឡេស៊ីរួមជាមួយថវិកាបដិភាករបស់រាជរដ្ឋាភិបាលកម្ពុជាផងដែរការរំពឹងទុករបស់អ្នកវិភាគសេដ្ឋកិច្ចថាប្រសិនបើផ្លូវដែកពិតជាអាចដំណើរការជួសជុលរួចរាល់បានផ្ដល់ផលចំណេញយ៉ាងច្រើនលើវិស័យដឹកជញ្ជូនការនាំទំនិញចេញនិងការរួមកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍ផងដែរបើផ្លូវរថភ្លើងនេះនឹងផ្ដល់ផលចំណេញច្រើនមកដល់សេដ្ឋកិច្ចកម្ពុជាយើងទី1គឺការដឹកជញ្ជូនទំនិញវាជាវិធីមួយដែលធ្វើឲ្យថ្លៃដឹកជញ្ជូនចុះទាប
chỉ bị xét xâm rạp cả đặc trình chung tùm đánh thuần thuần đối chế xì mong bị khai phẩm bớt dọc mọc thị phòng phẩm bình nâng sâu ổng cô là trời đặc tăng bị khai bằng tiền miền chê bạc đồng bò phô sát dọc tên trọ ta phong phai của phong sao mà chứ nên đi chìa phòng chùm đánh tí mối cứ cả đặc trình chung tùm đánh là dương cổng phong ta chùm rung cả nòm chênh nâng cả trả cho nơi tây nông bà tế dương ở bàn trả hai tí phí cứ bà chìa phô rốt ai thua đầm ná đòi chùm này tiếp chiên cả đặc trình chung ta một thịp xem xây này phùm sở nghiên bà sức tập hiệp Cùng rung này càng áp hiệu vọt phần đại công bình chí nâng chiên đoàn ca tốp chốc tờ bởi tếp xe tiết khăn đồng bọn A diễn đại miên ca rộng phân tục hạ cầm nàn sự tích cách nâng ca thuê đoàn Vẫn tái tên tâm khăn nhìn nút ca prui bà rõm rạp bọc bởi chìa bộ ruột khăn xa hạ cung cây khó đại ruột nợ ôm xong kháng phần ruột phần lưỡng có bằng hành cái đầy bà rõm bị ca phát tì lùm nơ rồi bọc luôn phong đại Cô xa đại rộng phòl bạc bó đại xa cùng rộng áp hiệu vọt trời bàn bàn cháy chì bì cồng đôi chì cô xa bạc bó tàng sống nâng cô xa đại bạc bó tay mùi phần này Cả bạc bó tàng sống cứ xâm đai lưu cô xa đại rộng nơ bàn đòi phần rực phường Rì ai bà tè đại bạc bó mùi phần này cứ bà tè rộng bạc bó trời bàn kê chú chai phần này khá này bà tè nâng bóng xâm nón tàm phần này khôi khát cứ chanh xâm nón xâm rạp tại bà tè bàn nó mình kết bì châm này đầy tế bố đấy cứ chỉ cầm sức rộng bạc rộng Tam lợi dạng ca sắc xa rộng bò cơ nạc cầm ca ổn trạc xuống đọc xoay rộng bạc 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 nè cầm ca nghe bàn cho sắc xa bì xin nam bì bòn bòn bò đọc xin nam bì bòn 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 bàn mùng hai thà chùm nuôn bà chia chôn đại bạc bò sở rộng cư miên chùm nuôn bôn bòn mà rồi chất sắc buôn cửa xa nơi khổng lúc mà bòn bì rồi cửa xa cư bụ quát bạc bò tiền sống đại đồng ra ở bụ quát tà rôn tích tăng thức mây Trong này khả năng rít thần ý phần bình dương vinh cư miên chùm nuôn mà rồi học dập mùi cửa xa đại phụ quật bạc bò tiền sống hay đại đồng rời phụ quật phát tên ơi tì tăng thông bài phòng đại Tam ca ai cực hiếp bởi vì ngồi thay bàn mùi ADB ní cứ thay dương đọc sẵn tại bây mai cả lạc đề vì bị ạc phá lời xâm rạp đại thức ạc bì bọt bóng phá ô đề ruộng nơi cửa rai vinh ní đời dương đồ tam ạc nó kết mà rồi nơi tì bị chung chung mà phây ra mát nơi tì cài cái đồng xàm sập mát hơi nâng lại miền phân nông miền ấy thơm mò ấy là hồn ông rồi mát mà là việc miền thơm mò thật lệ ấy chẳng bần tay dưỡng đọc ra dạng bây mẹ cả lạc đề bần tay mà mình miền này thạc bóng bóng đời ruộng nơi kẻ bây mẹ cả lạc còn ai thư cảm sát bán đây còn nơi ruộng nơi nơi lưỡng đây dân đây bóng rọt là đài là còn bần tay còn ai bằng to ca ruộng nơi tự tự bán vì nà đè rọt thở cá đừng viên côn vô bài đó sẽ tiền vấn đề là những đó sẽ mười côn vô bài mười ADB cứ những đó tại bay mai cả là thế សមាគមធាងថ្នោតដែលក្រសួងមហាផ្ទៃបានផ្អាកសកម្មភាពការពីឆ្នាំ2012បានចេញរបាយការណ៍របស់ខ្លួនក្នុងឆ្នាំ2012នេះតេតិនទៅនឹងការដោះស្រាយសំណងមិនទាន់សមស្របដល់ប្រជាជនដែលរស់នៅសងខាងផ្លូវរត់ភ្លើងមានប្រជាជនរាប់រយគ្រួសារកំពុងត្រូវបានស្នើឲ្យចាកចេញពីលំនៅឋានរបស់ខ្លួនដើម្បីយកទីតាំងធ្វើការកែលម្អផ្លូវដែកទន្ទឹមគ្នានោះក៏មានបណ្ដឹងនិងសំណើជាច្រើនត្រូវបានលើកឡើងដោយប្រជាជនដែលទទួលរងផលប៉ះពាល់ទាំង
đọc đầu ấy tại nhóm ở toàn phá thì ở toàn đó lên bàn tay lưu thả chỉ cô ca đọc cái phạm đọc mẹ bờ phạm đọc mẹ nó cứ tiết nhóm ở tặng ổn mà ổn thường mấy đọc đầu ấy xong rung à chứ ai tôi vô bán ổn á ở miền cô một nơi bạch trang nâng rọt ấy tê bàn tay còn tha thư mấy rọt nâng ai chui đọc đầu nâng ai xong rung ai nhóm nâng tôi vô bán ổn á ការអភិវឌ្ឍផ្លូវដែកត្រូវបានមន្ត្រីជំនាញនិងអ្នកវិភាគឯករាជ្យព្យាករណ៍ថានឹងទទួលបានផលយ៉ាងច្រើនប្រសិនបើផ្លូវដែកនេះត្រូវបានស្ថាបនារួចរាល់ប៉ុន្តែទន្ទឹមគ្នានោះក៏មានការពន្យាពេលជួសជុលដោយសាររងចាំដំណោះស្រាយលើការទូទាត់សំណងសមស្របដល់ប្រជាជនកម្មវិធីសមត្ថៈនឹងបង្ហាញពីបញ្ហាប្រឈមផ្សេងៗទាក់ទងទៅនឹងប្រជាជនដែលបានផ្លាស់ទីលំនៅថ្មីនិងហេតុផលដែលប្រជាជននៅតំបន់ចាស់មិនព្រមរើចេញនៅក្នុងបទយកការវគ្គទី2របស់យើងអ
អំបញ្ញមិញនេះលោកអ្នកនាងបានជ្រាបឲ្យអំពីអត្ថប្រយោជន៍នៃការអភិវឌ្ឍផ្លូវរថភ្លើងហើយនឹងបញ្ហាដែលកើតឡើងចំពោះប្រជាពលរដ្ឋដែលតាក់ទងទៅនឹងការអភិវឌ្ឍនេះចា៎ហើយនៅក្នុងស្ទូឌីយោរបស់យើងថ្ងៃនេះយើងខ្ញុំបានអញ្ជើញលោកអៀងវុធីលោកគឺជានាយកស្ដីទីនៃអង្គការសមត្ថៈកម្ពុជាមកធ្វើជាវាគ្មិនជំរាបសួរលោកជំរាបសួរចា៎នេះខ្ញុំសូមជំរាបថាលោកអៀងវុធីបញ្ចប់ការសិក្សាថ្នាក់អនុបណ្ឌិតផ្នែកច្បាប់និងវិទ្យាសាស្ត្រនយោបាយនៅសាកលវិទ្យាល័យប៊ីលប្រាយហើយលោកកំពុងតែចូលរួមក្នុងការតាមដានដំណើរការអភិវឌ្ឍផ្លូវរថភ្លើងហើយនឹងសិក្សាអំពីផលប៉ះពាល់ចា៎អំបញ្ញមិញនេះនៅក្នុងបទយកការបស់យើងលោកជ្រាបហើយថាគម្រោងការជួសជុលផ្លូវដែករបស់យើងគឺចាប់ផ្ដើមតាំងពីឆ្នាំ2006មកម្លេះចុះចំពោះការទូទាត់សំណងទៅលើប្រជាពលរដ្ឋដែលរងផលប៉ះពាល់នៅអមសងខាងផ្លូវដែកនេះចាប់ផ្ដើមពីពេលណាមកដែរលោកបាទយើងដឹងហើយថារដ្ឋាភិបាលកម្ពុជាមានការព្រមព្រៀងជាមួយខាងធនាគារអភិវឌ្ឍន៍អាស៊ីដើម្បីធ្វើការអនុវត្តអភិវឌ្ឍផ្លូវរថភ្លើងហ្នឹងគឺចាប់តាំងពី2006ចា៎ហើយបន្តមកទៀតរដ្ឋាភិបាលត្រូវធ្វើផែនការដោះស្រាយផលប៉ះពាល់គោលនយោបាយដើម្បីធ្វើយ៉ាងណាឲ្យសមស្របទៅនឹងគោលនយោបាយរបស់ធនាគារអភិវឌ្ឍន៍អាស៊ីហើយជាក់ស្ដែងនៅ2010ខែ6ការផ្លាស់ប្ដូរទីលំនៅប្រជាពលរដ្ឋត្រូវបានចាប់ផ្ដើមហើយពេលនោះឯងយើងឃើញថាផលប៉ះពាល់មួយចំនួនត្រូវបានកើតឡើងហេតុអ្វីទៅលោកដោយសារនៅក្នុងគោលនយោបាយយើងឃើញថារដ្ឋាភិបាលតម្រូវត្រូវធ្វើយ៉ាងណាមុនពេលដែលធ្វើការផ្លាស់ប្ដូរប្រជាពលរដ្ឋត្រូវធ្វើឲ្យរួចរាល់នៅហេដ្ឋារចនាសម្ព័ន្ធឬក៏ទឹកភ្លើងត្រូវមានហើយមុខរបរក៏ត្រូវតែមានជូនពួកគាត់ផងដែរប៉ុន្តែជាក់ស្ដែងយើងឃើញការផ្លាស់ប្ដូរប្រជាពលរដ្ឋនៅបាត់ដំបងភ្លើងមិនទាន់មានទឹកមិនទាន់មានហើយមុខរបរនោះក៏មិនទាន់កម្មវិធីស្ដារប្រាក់ចំណូលឬក៏បង្កើតមុខរបរហ្នឹងក៏មិនទាន់បានចាប់ផ្ដើមហើយយើងចាប់ផ្ដើមធ្វើការផ្លាស់ប្ដូរប្រជាពលរដ្ឋបាទយើងឃើញថាប្រជាពលរដ្ឋដែលដែលបានរើទីតាំងចេញឲ្យទៅនៅទីតាំងថ្មីនោះសពថ្ងៃនេះមានប្រមាណភាគរយដែរលោកជាក់ស្ដែងអ្នកដែលរស់នៅនឹងគឺមានតិចបាទអ្នកដែលប៉ះពាល់ទាំងស្រុងនឹងគឺមានជាង1000គ្រួសារបាទហើយជាក់ស្ដែងអ្នកដែលទៅរស់នៅនឹងមិនទាន់បាន1000គ្រួសារទេបានប្រហែលជា700ជាងគ្រួសារប៉ុណ្្នឹងឯងអ្នកដែលប៉ះពាល់ទាំងស្រុងបាទហើយអ្នកដែលប៉ះពាល់មួយផ្នែកទាំងអស់ហ្នឹងគឺយើងឃើញថាវាមានជាង4000គ្រួសារទូទាំងប្រទេសប៉ុន្តែយើងមិនដឹងថាមានប្រមាណហើយដែលគាត់បានរុះរើផ្ទះរបស់គាត់ថយមកក្រោយមកដីចំណីផ្លូវណាឆ្ងាយពី3ម៉ែត្រកន្លះហ្នឹងគឺយើងអត់ទាន់បានដឹងដោយសារមានចំនួនច្រើនបាទបាទចាចំពោះប្រជាពលរដ្ឋដែលទៅរស់នៅលើទឹកដីថ្មីតើជួបប្រទះបញ្ហាអ្វីខ្លះដែរបាទដោយសារជាក់ស្ដែងយើងមានការសិក្សាច្រើនខាងអង្គការខ្ញុំក៏បានផ្សព្វផ្សាយឯកសារផ្សាយជាវរយៈពេល2ឆ្នាំដែលយើងធ្វើការតាមដានទៅលើដំណើរការនៃការអភិវឌ្ឍផ្លូវភ្លើងនឹងយើងឃើញថាប្រជាពលរដ្ឋនឹងគាត់ជួបបញ្ហាគឺការងារអត់មានការងារបាត់បង់ប្រាក់ចំណូលដោយសារទីតាំងដែលគាត់ទៅធ្វើការផ្លាស់ប្ដូរទៅនឹងគឺនៅឆ្ងាយហើយពួកគាត់រស់នៅក្នុងទីក្រុងអញ្ចឹងការងាររបស់គាត់ទាំងអស់ហ្នឹងគឺគាត់រកប្រាក់ចំណូលនៅទីក្រុងនៅពេលទៅបាត់បង់ការងារហេដ្ឋារចនាសម្ព័ន្ធក៏អត់មានទឹកភ្លើងអត់មានអត់ទាន់មានពេលនោះអញ្ចឹងសំណងគាត់បានតិចផងគាត់ចាំបាច់ទៅតែធ្វើការខ្ចីប្រាក់ពីខាងអ្នកចងការបាទហើយដើម្បីទៅធ្វើការសាងសង់ផ្ទះឡើងវិញមួយទៀតកុមារដែលក្មេងៗដែលធ្វើការផ្លាស់ប្ដូរទៅនឹងគាត់ជួបបញ្ហារឿងការសិក្សាចាជាបន្តសូមអញ្ជើញលោកនឹងទូកទស្សនិកជនតាមដានទស្សនាបទយកការរបស់យើងជាបន្តទៀតដែលស្ដីអំពីដំណោះស្រាយផលប៉ះពាល់សូមអញ្ជើញតំបន់ត្រពាំងអញ្ចាញដែលស្ថិតនៅក្នុងខណ្ឌពោធិ៍សែនជ័យនិងមានចម្ងាយប្រមាណជា25គីឡូម៉ែត្រពីរាជធានីភ្នំពេញគឺជាទីតាំងថ្មីមួយដែលប្រជាជនរស់នៅតាមបណ្ដោយផ្លូវរថភ្លើងបានបំលាស់ទីចូលទៅកុមាររូបនេះមិនខុសពីកុមារដទៃទៀតនៅក្នុងសហគមន៍ដែរដែលបានបោះបង់ការសិក្សាដោយសារតែកត្តាជីវភាពបាទតាមការអះអាងរបស់ប្រជាជនដែលអតីតពួកគេធ្លាប់រស់នៅតាមដងផ្លូវរថភ្លើងបានរៀបរាប់ថា
Bụi kế chụp cả lũng bã trên ca ruột nơi cần lại chá. Đây xa tới tí tăng thầm mấy chứ ngay vì cần lại bọc cọp một rộp bó. Nâng xa lá riêng còn nơi chứ ngay vì tí tăng đẹp bụi kế ruột nở. Trên mặt nơi này chất 30 năm bọn. Về bài ruột nơi này 30 năm nâng đai ban tư xa lá riêng này. Ở đai ban tư bọn. Mùa là hai đấy. Mùa là hai xa lá riêng nơi chứ ngay khi khóa thạo với ca. ក្រសួងដែលប៉ះពាល់ដោយសារគម្រោងត្រូវបានផ្ដោតសិទ្ធឲ្យទទួលយកសំណងដោយផ្អែកតាមគម្រោងផែនការតាំងលំនៅសាជាថ្មីឲ្យស្របទៅនឹងគោលនយោបាយគាំពាររបស់ធនាគារអភិវឌ្ឍអាស៊ីដែលបានបញ្ជាក់ថាក្រុមគ្រួសារដែលផ្លាស់ទៅកាន់ទីតាំងថ្មីអាចទទួលបាននូវការគាំទ្រសមស្របនិងមិនជួបប្រទះការលំបាកផ្នែកសេដ្ឋកិច្ចឬសង្គមត្រូវតែធានាថាការរស់នៅរបស់ពួកគេគឺដូចគ្នាឬល្អប្រសើរជាងការ ទំនួយទីតាំងថ្មីនឹងគឺតាមរយៈយើងចុះសម្ភារជាមួយគ្រួសារដែលគាត់រស់ទៅនៅទីតាំងហ្នឹងគឺគាត់យកព្រមឯកភាពគាត់ថាទីតាំងថ្មីហ្នឹងវាប្រសើរមានភាពប្រសើរជាងមុនហើយគាត់នឹងទទួលបានកម្មសិទ្ធិក្រោយពេលដែលគាត់រស់នៅជាប្រចាំរយៈពេល5ឆ្នាំប៉ុន្តែអ្វីដែលសំខាន់យើងឃើញថាគឺបញ្ហាការងារការងារគឺជាបញ្ហាចម្បងបំផុត ដែលវាជាជនពិបាករស់នៅមែនតើដែលគាត់មិនមានចំណូលអ្វីតទៅសោះពេលក្រោយពេលដែលគាត់ផ្លាស់ប្ដូរទៅនៅទីតាំងថ្មីហ្នឹងអានេះគឺខ្ញុំទទួលស្គាល់ហើយបងប្អូនខ្លះគឺថាទៅគាត់មិនអាយរកបុករបរបានបានអញ្ចឹងទៅក៏ប៉ុន្តែគេមានវិធីសាស្ត្រគេមួយទៀតគេនឹងមានបង្រៀនជំនាញដល់គាត់ក្រុមគ្រួសារគាត់ក្នុងក្រុមគ្រួសារនោះថាមានកូនប្រុសកូនស្រីអញ្ចឹងទៅគឺថាគេហាត់ជំនាញគាត់ឲ្យចេះ ធ្វើស្អីមួយទៅគឺថាជួសជុលម៉ូតូឬក៏ជិះកាត់ដេឬក៏ជិះស្អីហ្នឹងដើម្បីបំពន់បញ្ហាហ្នឹងអញ្ចឹង ADB គេតាមដានមើលរយៈពេល 3 ឆ្នាំក្នុងផែនការសកម្មភាពគេណាលោកស្រីណូវ៉ាប្រធានគម្រោងរបស់អង្គការធានធ្នត់បានលើកឡើងថាអង្គការលោកស្រីពុំចង់ធ្វើអ្វីមួយដែលបង្អាក់ដល់ការអភិវឌ្ឍផ្លូវដែកទេគ្រាន់តែចង់ឲ្យប្រជាជនទទួលបានសំណងសមរម្យតែប៉ុណ្ណោះ នៅមានតម្រូវការធនធានបន្ថែមទៀតដើម្បីធានាថាការតាំងទីលំនៅថ្មីរបស់ប្រជាជនត្រូវបានធ្វើយ៉ាងត្រឹមត្រូវធនធានដែលត្រូវការបន្ថែមទៀតនោះគឺតកតងនឹងការផ្ដល់សំណងដល់ប្រជាជនប៉ុន្តែក៏ត្រូវការធនធានបន្ថែមទៀតដើម្បីធានាឲ្យមានការចូលរួមពីប្រជាជននៅក្នុងដំណើរការនេះផងដែរដើម្បីឲ្យប្រជាជនអាចដឹងថា តើពួកគេត្រូវផ្លាស់ទៅនៅកន្លែងណាការធ្វើបែបនេះអ្នកនឹងទទួលបានលទ្ធផលជោគជ័យនៃការតាំងទីលំនៅថ្មី បាទស្ថាប័នហិរញ្ញវត្ថុអន្តរជាតិក៏ដូចជាធនាគារអភិវឌ្ឍអន្តរជាតិធំៗគឺគេមានកម្រិតស្តង់ដារខ្ពស់ក្នុងការគិតគូរពីផលប៉ះពាល់បរិស្ថាននិងផលប៉ះពាល់ទៅដល់ប្រជាពលរដ្ឋនេះជាកម្រិតស្តង់ដារមួយខ្ពស់ហើយពីជួនកាលទៅពិបាកនឹងយកមកអនុវត្តនៅក្នុងប្រទេសមួយដែលមានកម្រិត ជីវភាពប្រជាពលរដ្ឋនៅទីបមានបញ្ហាសង្គមច្រើនបញ្ហាបរិស្ថានច្រើនអញ្ចឹងយើងនឹងពិបាកធ្វើទៅតាមលក្ខខណ្ឌដែលកំណត់ដោយស្ថាប័នអន្តរជាតិធំៗទាំងនោះណា មន្ត្រីជំនាញរបស់រាជរដ្ឋាភិបាលបានបញ្ជាក់ថាប្រជាជនដែលផ្លាស់លំនៅថ្មីនឹងទទួលបានដីទំហំ 7.15 ម៉ែត្រជាកម្មសិទ្ធិផ្ទាល់ខ្លួនបន្ទាប់ពីការរស់នៅរយៈពេល 5 ឆ្នាំដោយឡែកតំបន់ថ្មីក៏មានសាងសង់ហេដ្ឋារចនាសម្ព័ន្ធដូចជាលូទឹកបង្គន់និងការតភ្ជាប់បណ្ដាញភ្លើងជាដើមប៉ុន្តែប្រជាជនដែលផ្លាស់ទៅនៅទីតាំងថ្មីនោះនៅតែជួបបញ្ហាមួយចំនួនដូចជាការខ្វះសាលាសម្រាប់កូនរៀន មណ្ឌលសុខភាពមិនមានសេវាគ្រប់គ្រាន់ជាពិសេសគឺការបាត់បង់មុខរបរប្រចាំថ្ងៃដែលជាហេតុធ្វើឲ្យប្រាក់ចំណូលរបស់ពួកគេថយចុះនិងឈានដល់ការជំពាក់បំណុលគេយោងតាមរបាយការណ៍របស់អង្គការធាងត្នោតដែលបានសរសេរថាប្រជាជននៅរស់នៅទីតាំងថ្មីកំពុងប្រឈមនឹងការជំពាក់បំណុលបន្ទាប់ពីពួកគេផ្លាស់ទីមករស់នៅតំបន់ត្រពាំងអញ្ចាញបាន 8 ខែហើយពួកគេក៏អាចត្រូវម្ចាស់បំណុលរုပ်អស់យកផ្ទះនៅពេលដែលពួកគេមិនបានបង់ការប្រាក់តាមពេលកំណត់ អូខុសគ្នាឆ្ងាយខុសគ្នានោះខុសមែនតើមកនៅនេះវាគ្មានបានការងារអីគ្មានអីធ្វើអីធ្វើអត់ទាំងអស់ហើយជំពាក់គេក៏ជំពាក់យើងនៅនោះផ្ទះយើងតូចមែនក៏ប៉ុន្តែយើងអាចរកបានណាហូតដល់មកណេះអាហូសមកផ្ទះវាបាក់បែកអស់លីងផ្ទះយើងឈើឥឡូវហ្នឹងមកណេះ
cho lùi kế thờ tè là hỏi cho bẹ kề nâng ท่านอภิปรายตีนุปปจิมินการหลงบ้านนะสำหรับประชาชนได้จมเปียบบนนอลเกจันโดยฉนัยขยมกฤษฐาปัญหานี้คือจีปัญหาตีมุ้ยในตรัสดัสรายดาญาเท่านังเอดีบีby the authorities and the ADB and OSAID who are บางประเทศพอรอดการมุ้นกดนึกโต้งกดรู้นึกโต้งบอกก่อนนั้นได้สั่งพอดเชิงเด้อเปย์กดรู้หรือสมนองเต้ก็มันเลยกลายทำไมกดซองเต้จีบเตะหม้อจวนปีจวนยังเต้แต่ฉันกดตึกใจลุยตีนี้กี้ยังมาทื่อดอนจังเต้กดใส่ถ้าก็จะเปียลุยกี้ដោយសារតែគាត់រឺទីតាំងហ្នឹងប៉ុន្តែដល់ក្រុមការងារដែលគេចុះទៅស៊ើបអង្កេតមកទៅពួកគេមានរូបភាពរបស់គេគេថតមុននឹងគេឲ្យគាត់ចាក់ចេញគេថតរូបផ្ទះរបស់គាត់ហ្នឹងហើយដល់ប្រៀបធៀបផ្ទះគាត់ហ្នឹងឯងផ្ទះគាត់មិននៅថ្មីគាត់យកគាត់ទៅខ្ចីលុយគេយកមកធ្វើផ្ទះដល់ផ្ទះថ្មអញ្ចឹងគាត់មិនច្បាក់គេហើយអាការពាក់ចេះតែកើនទៅហើយប្រាក់ចំណូលគាត់រកទៅវាមិនសូវបានអញ្ចឹងគាត់ត្រូវច្បាក់គេហើយដល់គាត់ថែដល់សារគាត់រុះរឺទីតាំងហ្នឹងឯងបានគាត់ច្បាក់គេច្រើនអាហ្នឹងមានបញ្ហាគាត់មានកើតមានបញ្ហាយ៉ាងដែរបាទប៉ុន្តែខ្ញុំគិតថាជីទុទៅគឺយើងចុះជួបសម្ភារមួយគាត់ផ្ទាល់ហើយរហូតដល់ ADB នេះក៏បានចុះជួបសម្ភារដែរគឺគាត់មានការសប្បាយចិត្តច្រើនព្រោះគាត់គិតថាបើគាត់រស់នៅនេះ10ឆ្នាំ20ឆ្នាំ100ឆ្នាំទៀតគាត់នៅតែគ្មានកម្មសិទ្ធិចឹងតែទីតាំងថ្មីនេះគាត់រស់នៅ5ឆ្នាំជាប់គ្នាគឺគេធ្វើបានកម្មសិទ្ធិជូនគាត់ហើយទោះបីជាមានការអះអាងដូចនេះក្តីប៉ុន្តែប្រជាជនខ្លះហាក់មិនទាន់យល់ស្របនោះទេដោយសារតែឃើញការផ្លាស់ប្ដូរទៅកាន់លំនៅឋានថ្មីហាក់មិនទទួលបានជោគជ័យបានធ្វើឲ្យប្រជាជនដែលមិនទាន់បានផ្លាស់ទីលំនៅទៅមានការអល់ឯកប្រជាជនដែលរស់នៅតាមបណ្ដោយផ្លូវរថភ្លើងក្នុងសង្កាត់ទួលសង្កែរាជធានីភ្នំពេញបានទាមទារសំណងសមរម្យនិងការលើកយកគោលនយោបាយរបស់ធនាគារ ADB ធ្វើជាលក្ខខណ្ឌតាមគោលការណ៍ ADB គេមានគេថាបើសិនណាដេញប្រជាពលរដ្ឋតាមផ្លូវរថភ្លើងចេញទៅទីតាំងថ្មីនឹងធ្វើម៉េចឲ្យជីវភាពគាត់នឹងប្រសើរជាងមុនបាទប៉ុន្តែវាផ្ទុយពីគោលការណ៍ ADB គឺលុយដែលរដ្ឋាភិបាលជូនប្រជាពលរដ្ឋនឹង ADB ហ្នឹងគឺមានចំនួនតិចតួចបំផុតគឺគ្រួសារខ្លះមាន300 500ប៉ុណ្ណឹងហើយទីតាំងថ្មីហ្នឹងគឺឆ្ងាយមែនតើអញ្ចឹងឲ្យប្រជាពលរដ្ឋគាត់ចាក់ចេញមិនខោតបើគាត់តែថ្លៃរើដឹកជញ្ជូនអស់បាត់ទៅហើយខ្ញុំចង់រើចេញពេលណាដែលខ្ញុំបានសំណងសមរម្យដូចដែលខ្ញុំបានដាក់ពាក្យស្នើសុំទៅរដ្ឋាភិបាលឬក៏ធនាគារ ADB ឲ្យតែគេសងសំណងខ្ញុំបានសំរម 8,500 ហើយនឹងដីមួយឡូមានហេដ្ឋារចនាសម្ព័ន្ធត្រឹមត្រូវខ្ញុំនឹងចាក់ចេញទៅដោយគ្មានលក្ខខណ្ឌអីទេចំពោះប្រជាពលរដ្ឋដែលរស់នៅភ្នំពេញគាត់សុំ 8,500 ដោយសារអីដោយសារគាត់រស់នៅក្បែរនឹងបឹងកក់ព្រោះបឹងកក់គេដោះស្រាយអញ្ចឹងបាទគាត់យល់ច្រឡំថាគាត់ត្រូវតែបានលុយដោយពួកបឹងកក់ដែរដូចខ្ញុំនិយាយខាងដើមមិញអញ្ចឹងគេសងគាត់តែសំណងសំណងនេះរឿងដីគេអត់សងទេពីព្រោះមិនមែនជាដីរបស់គាត់គាត់រួមលើដីរបស់រដ្ឋបាទហើយខាងបឹងកក់ជាកន្លែងអភិវឌ្ឍរបស់ក្រុមហ៊ុនអញ្ចឹងគឺក្រុមហ៊ុនមានគោលនយោបាយរបស់គាត់គាត់អត់បាច់ឯកភាពមួយណាទេយើងរដ្ឋថៅបាលឯកភាពមួយ ADB វាមានតួលេខរបស់គេច្បាស់ដើមឈើសងប្រមាណលបងសងប្រមាណផ្ទះថ្មប្រមាណផ្ទះស្បូវប្រមាណអញ្ចឹងគឺឯកភាពនេះមួយគ្នាអញ្ចឹងគាត់ទៀមទារហូតដល់ 8,500 គឺថាយើងមិនអាចសងជូនគាត់បានទេយោងតាមការសរសេរឆ្លើយតបពីលោក Peter Primbol អនុប្រធានធនាគារ ADB ប្រចាំប្រទេសកម្ពុជាជូនមកកម្មវិធីសមត្ថភាពបានឲ្យដឹងថាអត្រាសំណងសម្រាប់ប្រជាជនដែលរស់នៅតាមផ្លូវដែកគឺត្រូវបានផ្ដល់តាមដំណៃទីផ្សារនីពេលដែលសងដល់ប្រជាជននិងពេលដែលប្រជាជនរើទីលំនៅលោកក៏បានបញ្ជាក់បន្ថែមទៀតថាលើកលែងតែនៅរាជធានីភ្នំពេញតំបន់ទាំង4និងនៅតាមខេត្តផ្សេងៗដែលប្រជាជនត្រូវរើទៅមានចម្ងាយតែ400ម៉ែត្រទៅ5គីឡូម៉ែត្រពីតំបន់ចាស់ប៉ុណ្ណោះហើយជាតំបន់ទីប្រជុំជនដែលមានផ្សារនិងហាងហើយជាកន្លែងដែលផ្ដល់ឱកាសការងារថ្មីដល់ប្រជាជនដែលរើទៅនៅផងដែរធនាគារ ADB ក៏បានបញ្ជាក់ផងដែរថាប្រព័ន្ធទឹកនិងភ្លើងត្រូវបានតភ្ជាប់ជាស្រេចនៅតំបន់ទាំងនោះក្រៅពីនោះធនាគារ ADB សហការជាមួយនឹង OSAID បានជួយរៀបរដ្ឋាភិបាលក្នុងការអនុវត្តកម្មវិធីពង្រីកចំណូលដល់ប្រជាជនដែលបានរើទៅហើយបច្ចុប្បន្នប្រជាជននៅទីនោះបានបង្កើតក្រុមជួយខ្លួនឯងបានចំនួន13ក្រុមហើយកម្មវិធីសមត្ថៈនឹងបន្តផលិតបទចកាផ្សេងៗជុំវិញការអភិវឌ្ឍនេះនៅពេលក្រោយទៀតនៅក្នុងបទយកាអំបញ្ញមិននេះគឺរដ្ឋ
song đắt trái phải bắt bó tại sầm nong thì vừa thắt đấy cứ chuyện đây là bảo rằng có vận tải về chiều bảo rằng tìm tía quốc chương cô là dụng bài này để cho nên ta lục dưới khi nhận nạn đấy và nhà này ai sầm rộm sầm ruột đắt trái bạn đây được thì và nhà dương cùng bị bác nông ca đại cùng hô từ lơ về chiều bảo rằng đôi xa dương đang hai bài bọt sầm cùng dương đôi xa tại sầm kềm về chiều bảo rằng đèo rồi nữ phụ con khá rồi nơi dù nằm hơi tăng phi bài chiêng cao chiêng là hột máu hơi còn mình bán đăng tí tăng khá cứ đôi bài đấy đây để thlop để chi lâu được lớn nâng từ ban kê lùi có vô để vô ấy ở tới chân nẹ để chô màu căn cặp thơm mây nâng tinh và to bị kê từ tiệt và chân hay có thử sang xong là nữ than làng vinh nó lỡ đầy nóng hay dương ban sầm phía từ đó nẹt đè rồi nó nóng đồng bọn bồi pet dương ban sầm phía cru sa muối cọt sang song tia o rồi hồ đó từ vùng bảy pon từ lá hơi sầm đó này cọt bán tập pi pon chiêng từ lá ní mình kết ẩm pi đây để cọt tinh phỏng bạn giờ nước không bật giờ cá cọt bàn lượng nơi chấm tội mùi tiện đá là thà về chư bà rót bàn tận miệng đáy cho kệ sân nhà nơi khung ca từ tu dọn sầm đó hơi còn một tay cài móc có đồ chặt mình và tam pleasure bắp ta nhận được đại đại lượng tam pleasure bắp person ba kịch prom pleang nó thưa làng đòi mình miên ca bằng khát bằng khóm hơi miên ca phát đo po rồi miên ca phát đo po rồi miên ơi phe kỳ mà khang tin vô làm pi sơn làm pi cả ta bằng cách bỏ con nấu phe kỳ thằng pi miên sơn không ca ăn uống lười cách cái sân nhà nó bàn tay bờ sân bờ cây sân nhà nó thưa lang không cả ở đây để miên ca bồng phết bồng phây cùng riêng cùng hai anh từ lơ phía kia mà kháng tiết chẳng cây sân nhà nó mình ai vô chỉ cả bàn tay chả lúc chia sập rộng mọc đậm bay ao phơi đập phơi bao nhiêu đậm nái cá từ tam phèn cá và tam dụng bao đậm bao lúc thà ta phía kia đang ốc cô để thưa rằng được mình đậm bay ao dương đăng hai pleasure được lớn trăm bảy trời tại miền là không có tiền phù và tây na còn cái miền đấy pleasure được lớn hay vì miền sạ sầm khán đậm bay cắt bằng thoi ca thưa trả cho tụng đến thôn thôn hay nâng cứu thân nạn vận tài tận tâm bên ní nâng đá rót cả trời tại cần cứ từ đó nhẹ đá từ tua rong phao pa phao từ lời cầm rong nâng và miền miền này tha đậm bay áp vọt đậm bay bờ giáo bờ chia bờ rót phía tràn hay bờ chia bờ rót vì phía nó từ ban kê thưa ơi còn chụp ba nhà thì chẳng nó mình men chỉ cả áp vọt thì cả áp vọt từ tại miền cá áp vọt từng ở khnì và chẳng dương khơi thắp ba nhà ha sập thứ ngày cứ đôi xa tại sầm nón đôi xa tại khoa thôn thiền chẳng mà cha chấm núi ní trăm bạch vô tha ra tha bị bá ở miền thôn thiền cục loan là mấy thưa cá đọt đồ rồi có đo sầm nón và thay đo đo còn chẳng mà cha chấm núi đòi xa có chỗ rùm thôi ca ăn mát từ lời cầm rộng đi thôi ca bị nứt hơi chỉ ca nghe phơi và hai bỏ con mũi đại để nom ao với chia bò rót từ rong phao bạc phò chẳng ADB nâng OS tới thôi giờ ná bằng ca nơi prạp và thêm đầm bay đọt sai chun với chia bò rót vô tha ca để thôi ca prạp đô với chia bò rót cứ chia ca chấm nái mũi đòi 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 thùng chấm pu rót hơi ca sang sóng chia chấm nái mũi hơi bàn tay ca đại phật đồ đấy cứ thử thử phơi ca chậm nại mình dạy pel clay đấy cứ thử dạy pel vây rồi hô đo cọt nâng ai phơi ca sda chi một phe bọc cọt làm vây chẳng thử phơi ca tam đan đôi lực lãng pi khẳng đám adb phơi ca bị nứt rồi hô đo bay nằm bạn chẳng chia ca chậm nại dạy pel du bạn chẳng thử té phe kia từng ót phơi ca chậm mũi khné bắt đầu thuần thiên và chạy cái tay và thêm đầm bay thôi giờ ná cầm ối và chia phù rót để mình toàn bắt đầu tới nâng chú ba nhà đôi đại nẹ bắt đầu tới hỏi chà sắp làm nó con chụp cả bọn sài được bao lâu chà lục lục sài nên cả nhà thuộc tên những cái chân chỉ ti cột cách bị phía xa được viên những nhóm nâng lục yên một thi đại chi để dụ đây ti này ông ca sa mặt thò cầm vũ chía nâng tông pin lý sâu mà chập tại trầm này chỉ bằng to sâu mình chơi lục những tạm đàn tên sài biết để dụ bài nâng sừng cùng sừng chơi កម្មវិធីសមាធិប្រចាំសប្តាហ៍បានចូលរួមក្នុងវគ្គបណ្ដុះបណ្ដាលពិសេសមួយដែលលើកទឹកចិត្តអ្នកសាស្ត្រព័ត៌មានឲ្យសរសើរអំពីសិទ្ធិមនុស្សនិងប្រើប្រាស់វិធីសាស្ត្រដែលផ្អែកលើគោលការណ៍សិទ្ធិមនុស្សនៅក្នុងការងាររបស់ខ្លួនជាបន្តសូមអញ្ជើញតាមដានទស្សនាវគ្គនយោបាយនិងសង្គមតាមទស្សនាក្នុងកម្មវិធីដូចតទៅ
This is a 2-day training. នេះគឺជាវគ្គបណ្ដុះបណ្ដាលដែលមានរយៈពេល2ថ្ងៃស្ដីពីវិធីសាស្ត្រដែលផ្អែកលើគោលការណ៍សិទ្ធិមនុស្សនៅក្នុងអាជីពសារព័ត៌មាន។វគ្គបណ្ដុះបណ្ដាលនេះត្រូវបានរៀបចំឡើងដោយអង្គការសហប្រជាជាតិទទួលបន្ទុកផ្នែកសិទ្ធិមនុស្សក្នុងក្រសួងព័ត៌មានតាមរយៈមជ្ឈមណ្ឌលបណ្ដុះបណ្ដាលផ្នែកប្រព័ន្ធផ្សព្វផ្សាយ។គោលបំណងនៃវគ្គបណ្ដុះបណ្ដាលនេះគឺដើម្បីឲ្យប្រព័ន្ធផ្សព្វផ្សាយអ្នកសារព័ត៌មានអ្នករាយការណ៍ព័ត៌មានបង្កើនការយល់ដឹងអំពីរបៀបរាយការណ៍ព័ត៌មានការអនុវត្តការងារប្រកបដោយវិជ្ជាជីវៈដែលប្រើប្រាស់វិធីសាស្ត្ររាយការណ៍ព័ត៌មានដែលផ្អែកលើគោលការណ៍គោរពសិទ្ធិមនុស្សហើយការបណ្ដុះបណ្ដាលនេះនឹងចែករំលែកនូវបទពិសោធន៍ចំណេះដឹងអំពីសិទ្ធិមនុស្សដែលផ្សារភ្ជាប់ចំណេះដឹងទាំងនោះទៅនឹងអាជីពការងាររបស់ពួកគេក្នុងនាមជាអ្នកធ្វើការនៅក្នុងប្រព័ន្ធផ្សព្វផ្សាយដូច្នេះយើងសង្ឃឹមថាបន្ទាប់ពីវគ្គបណ្ដុះបណ្ដាលនេះពួកគេនឹងមានការយល់ដឹងកាន់តែច្រើនអំពីអាជីពការងាររបស់ពួកគេនៅក្នុងរបៀបមួយដែលបង្ហាញអំពីការគោរពសិទ្ធិរបស់អ្នកដទៃព្រមទាំងលើកកម្ពស់ការគោរពសិទ្ធិមនុស្សផងដែរ promote human rights បានជាយើងរៀបចំការងារសិទ្ធិមនុស្សនេះនៅក្នុងវិស័យសារព័ត៌មានពីព្រោះយើងចង់ឲ្យអ្នកសារព័ត៌មានយល់ច្បាស់អំពីទី1នៅសិទ្ធិសេរីភាពនៃការបញ្ចេញមតិរបស់ខ្លួនតែទី2យើងក៏ត្រូវយល់អំពីសិទ្ធិសេរីភាពរបស់ប្រជាជនទូទៅផងដែរមិនថាតែសេរីភាពសារព័ត៌មាននោះទេបានន័យថាអ្នកសារព័ត៌មានត្រូវតែមានតុល្យភាពសិទ្ធិរបស់អ្នកសារព័ត៌មានត្រូវតែមានតុល្យភាពជាមួយនឹងសិទ្ធិអ្នកប្រជាជនឬក៏សិទ្ធិអ្នកដទៃផងដែរ I think it's very important because human rights is universal ខ្ញុំគិតថាវាមានសារៈសំខាន់ណាស់ដោយសារតែសិទ្ធិមនុស្សគឺជាសិទ្ធិសកលគឺជាសិទ្ធិរបស់មនុស្សគ្រប់គ្នាហើយក្នុងការអនុវត្តការងារជាក់ស្ដែងយើងសង្កត់ធ្ងន់ទៅលើសារៈសំខាន់នៃការគោរពសិទ្ធិអ្នកដទៃហើយជាមួយគ្នានោះដែរអ្នកសារព័ត៌មានមានតួនាទីសំខាន់ក្នុងការលើកកម្ពស់សិទ្ធិមនុស្សផងដែរពិតប្រាកដណាស់ថាពួកគេមានសិទ្ធិបញ្ចេញមតិយោបល់ផ្ទាល់ខ្លួនដោយសារនេះជាសិទ្ធិដែលមានចែងនៅក្នុងច្បាប់នៅក្នុងច្បាប់អន្តរជាតិនិងនៅក្នុងច្បាប់របស់ប្រទេសកម្ពុជាផងដែរវាជារឿងសំខាន់ណាស់នៅពេលដែលយើងដាក់រូបជនពិការជនជាតិដើមភាគតិចជាពិសេសកុមារនោះយើងត្រូវតែសុំការអនុញ្ញាតអំពីពួកគេយើងត្រូវតែពិចារណាថាតើការប្រើប្រាស់រូបទាំងនោះប៉ះពាល់ដល់ពួកគេដែរឬទេព្រោះថាពួកគេក៏មានក្រុមគ្រួសារមិត្តភ័ក្តិនិងមិត្តរួមការងារផងដែរប្រសិនបើខ្ញុំជាអ្នកព័ត៌មានខ្ញុំនឹងពិចារណាថាតើការប្រើប្រាស់រូបភាពទាំងនោះនឹងផ្ដល់ប្រយោជន៍ឬជួយដល់ពួកគេដែរឬទេឬក៏អាចឲ្យពួកគេទទួលរងនូវភាពអាម៉ាស់នៅក្នុងជីវិតរបស់ពួកគេទៅវិញនោះអ្នកបើកបរដែលស្រវឹងនិងអ្នកបើកបរដែលមានភាពធ្វេសប្រហែសបានបង្កការខូចខាតផ្លូវថ្នល់របស់យើងដោយពួកគេបានបើកបុករបាំងខណ្ឌចែកទ្រង់ផ្លូវជាញឹកញាប់ជាបន្តសូមបង្ហាញជូនចំណាប់អារម្មណ៍នៅក្នុងកម្មវិធីសូមអញ្ជើញតាមទស្សនាក្នុងកម្មវិធីឡានតូចឡានធំម៉ូតូថ្មីចាស់បើកបរពូពីពេញតែដងផ្លូវខ្លះបើកស្លូតស្លូតខ្លះក៏មួម៉ៅខ្លះបើកខុសផ្លូវព្រោះតែវងវែងវងវែងព្រោះស្នេហ៍វាជារឿងមួយបើកបរឆ្លោះឆ្លួយវាជារឿងផ្សេងបើកទាំងស្រវឹងបុកគេប៉ះឯងបើកបរផ្សងព្រេងបើកទាំងងុកងុយខ្លាំងខាងបើកបរខ្លាំងខាងផឹកស្រាសាក់ធំប៉ុណាត្រូវតែពិន័យកុំអាងស្រាខ្លាំងពាំងមុខបុកចាយព្រិលភ្នែកឃើញអ្វីសុទ្ធតែលាត់ឡោយសេដ្ឋកិច្ចទស្សនកិច្ចជាទីគោរពកម្មវិធីសមត្ថភាពប្រចាំសប្តាហ៍របស់ទូរទស្សន៍កម្ពុជាដល់ទីបញ្ចប់យើងខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅការតាមដានទស្សនៈរបស់លោកលានសូមអរគុណសូមគោរពលាកម្មវិធីសមត្ថភាពប្រចាំសប្តាហ៍មានផ្សាយរៀងរាល់យប់ថ្ងៃអាទិត្យក្រោយកម្មវិធីព័ត៌មាននិងផ្សាយឡើងវិញលើកទី1រៀងរាល់ថ្ងៃច័ន្ទវេលាម៉ោង1រសៀលលើកទី2រៀងរាល់ម៉ោង1ទៀបភ្លឺថ្ងៃពុធលើកទី3រៀងរាល់ថ្ងៃសុក្រវេលាម៉ោង3រសៀលលោកអ្នកអាចទស្សនាគេហទំព័រនិងចូលរួមអញ្ជើញមតិយោបល់តាមរយៈ SMS email និង Facebook ដែលមាននៅលើកញ្ចក់ទូរទស្សន៍ស្រាប់លោកអ្នកអាចទស្សនាវីដេអូកម្មវិធីសមត្ថភាពប្រចាំសប្តាហ៍ដោយចូលទៅ website www.equitycam.tv